បងប្អូនយើងមួយចំនួនបានតេមកសួរថាខែធ្លាក់ភ្លៀងអញ្ចឹងយើងចាក់វ៉ាក់សាំងអុចក្តាមអត់បាទសម្រាប់ខ្ញុំខ្ញុំមិនដែរចាក់ទេប៉ុន្តែបើបងប្អូនចង់ចាក់ក៏បានអត់ក៏បានដែរមកយើងចាក់ក៏បានអត់ក៏បានប៉ុន្តែអុចក្តាមគឺជាប្រភេទជំងឺមួយស្រួលព្យាបាលហើយពេលវាចេញមកគឺយើងឆាប់ដឹងបាទឆាប់ដឹងអញ្ចឹងប្រភេទដែលកាត់អុចក្តាមគឺវាក្តៅខ្លួនហើយបាទហើយវាចេញមកពងបែកមាន់បើសិនជាបងប្អូនឃើញអាការៈបែបនេះយើងទិញថ្នាំពណ៌ស្វាយមកបាទយើងបាញ់ទៅលើវាទៅហើយនឹងយើងចាក់ថ្នាំត្រជាក់ហើយមួយទៀតបងប្អូនអាចទៅពេទ្យបាទសួរនាំពីពេទ្យទៅគឺគាត់មានហើយថ្នាំអុចក្តាមនោះបាទគឺងាយស្រួលព្យាបាលទេប្រពែយើងគឺអត់បញ្ហាទេប៉ុន្តែបើសិនជាវាកើតនៅក្នុងបំពង់កបាទក្នុងបំពង់កវាចេញមកក្រៅអាហ្នឹងវាអាចអត់សូវស៊ីឆ្មៅហើយវាឈរភ្លឹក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 អាហ្នឹងបងប្អូនគួរតែតាមដានប្រពែយើងផងបាទខែនេះវាអាចប៉ះជំងឺបាទអុចក្តាមអញ្ចឹងណាអញ្ចឹងបងប្អូនចាក់ថ្នាំត្រជាក់ទៅហើយយើងទៅពេទ្យទៅហើយយើងដឹងហើយបាទគឺយើងវាមកចាក់វាទៅគឺអស់បាទលុយតិចទេហើយក៏ប្រពែយើងក៏ជាដែរអញ្ចឹងតែបងប្អូនដែលគាត់ចង់ចាក់វ៉ាក់សាំងឲ្យក្តាមការពារបាទគឺចាក់ទៅបាទអាហ្នឹងក៏អត់បញ្ហាដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ដែរចាក់ទេទី1សត្វពពែវាមិនដែរចុះទឹកបាទអញ្ចឹងវាមិនងាយឆ្លងនឹងបាទជំងឺអុចក្តាមទេហើយខ្ញុំចំគីឡូមកខ្ញុំអត់ដែរប៉ាន់ណាវាមាន1មាន2បាទបាញ់ថ្នាំនៅលើពងបែកមាត់ហ្នឹងទៅហើយយើងចាក់ថ្នាំត្រជាក់ទៅគឺវាបាត់បាទគឺវាមានបង្កបញ្ហាដល់ពពែយើងទេហើយការចិញ្ចឹមសត្វទោះបងប្អូនបាទតាមដានវាដែរសត្វខ្លះមុននឹងវាឈឺចាប់ដើមឈឺធ្ងន់គឺវាឲ្យយើងមើលដែរបាទឲ្យយើងដឹងថាវានឹងអាការៈបែបណាដូចជាអុចក្តាមវាអាចចេញពងបែកមាត់1 2ទេដល់ពេលបងប្អូនបានមើលទៅវាអាចចេញច្រើនហើយបើយើងមិនបានមើលថែវាទៀតបាទគឺវាអាចគ្រោះថ្នាក់ដែរប៉ុន្តែបើវាចេញ1 2យើងឃើញទៅយើងបាញ់ថ្នាំពណ៌ស្វាយចាក់ថ្នាំត្រជាក់មកបញ្ជុលទៅបាទផឹកម្ដងងាយម្ដងគឺអាចថាវាជាលឿនហើយវាអត់បញ្ហាដល់ប្រពែយើងបាទហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលបាទខ្លាចប្រពែយើងប៉ះជំងឺអុចក្តាមបាទហើយសម្រាប់សត្វចិញ្ចឹមបងប្អូនតាមដានវាផងបាទដោយសារវានេះរកចំណូលឲ្យយើងហើយយើងចិញ្ចឹមវាហើយយើងអត់ខ្វាយខ្វល់ពីវាបាទយើងប្រឡែងតែចោលដេញចូលទ្រុងបាទចេញចេញពីទ្រុងឲ្យស៊ីឲ្យចូលវិញអត់សូវតាមដានវាប្រពែយើងក៏វាមិនសូវលូតលាស់បានល្អដែរហើយការបាទឲ្យផលមកយើងក៏វាបានតិចដែរទី1ប្រពែឆ្គមក៏វាអត់សូវមានគីឡូហើយប្រពែយើងឈឺទៅយើងព្យាបាលអត់តគឺអាចមានបញ្ហាដល់វាបាត់បង់ជីវិតប្រពែរបស់យើងដែរអញ្ចឹងយើងអាចខាតដោយសារយើងចិញ្ចឹមវាដើម្បីយកផលពីវាអញ្ចឹងបងប្អូនបាទចិញ្ចឹមសត្វយើងថែទាំងអស់គ្នាទៅដើម្បីបានផលប្រយោជន៍ទាំងអស់គ្នាបាទវាឲ្យផលយើងច្រើនមកយើងមើលថែវាបានល្អ។